ជំនឿខ្លែងស្រាកនៅក្នុងសង្គមខ្មែររហូតមកទល់ពេលនេះប្រជាពលរដ្ឋខ្មែរមួយចំនួននៅតែជឿជាក់ថាខ្លែងស្រាកគឺជាសត្វចង្រៃដែលតែងតែមកយាយីជីវិតរបស់ពួកគេខ្លែងស្រាកគឺជាបក្សីមួយប្រភេទដែលចូលចិត្តរកចំណីនៅពេលយប់ហើយប្រជាពលរដ្ឋខ្មែរមួយចំនួនតែងតែមានការភ័យខ្លាចចំពោះសម្រែកយំរបស់វាប្រជាពលរដ្ឋខ្មែរខ្លះជឿជាក់ថាពេលខ្លែងស្រាកយំនៅក្បែរផ្ទះរបស់នរណាម្នាក់ ច្បាស់ណាស់នឹងមានអ្នកណាស្លាប់ជាមិនខានដោយសារតែសម្លេងមានរំញោចខ្ពស់ជាងសម្លេងសត្វស្លាប់ដល់ទីទៀតសម្លេងនេះបានធ្វើឲ្យមានការភ័យខ្លាចកំរងឯកសារស្ដីពីប្រពៃណីនិងទំនៀមទម្លាប់ខ្មែររបស់អ្នកនិពន្ធមីតប៉ុនបានកត់ត្រាថាតាំងពីយូរយារណាស់មកហើយមនុស្សខ្មែរធ្លាប់ជឿថាខ្លែងស្រាកគឺជាសត្វបំរើឬជាសត្វនាំសាររបស់ខ្មោចព្រីបិសាចតាមចំណាំបើមានខ្លែងស្រាកយំលើដំបូល ឬក៏លើមេឈើនៅក្បែរផ្ទះអ្នកណាគឺសមាជិកនៅក្នុងផ្ទះនោះនឹងធ្លាក់ខ្លួនឈឺឬក៏ស្លាប់ផងក៏មានមិនតែប៉ុណ្ណោះប្រសិនបើសមាជិកផ្ទះណាម្នាក់ឈឺហើយគាត់ជួនមានខ្លែងស្រាកមកយំក្បែរផ្ទះអ្នកជំងឺនៅក្នុងផ្ទះនោះនឹងស្លាប់ជាមិនខានតាមជំនឿខ្មែរបានចាត់ទុកខ្លែងស្រាកគឺជាសត្វដែលចាំយកប្រលឹងមនុស្សនៅពេលដែលមនុស្សណាម្នាក់កំពុងឈឺធ្ងន់ អ្នកស្រាវជ្រាវពីការកកើតការវិវត្តនិងប្រព័ន្ធជំនឿមនុស្សលោកបណ្ឌិតអង្ជូលៀនឲ្យដឹងថាការជឿនឹងការភ័យខ្លាចទៅលើខ្លែងស្រាកថាគឺជាអ្នកយកប្រលឹងនោះមិនមែនមានតែខ្មែរតែប៉ុណ្ណោះទេគឺមានស្ទើរតែគ្រប់ជាតិសាសន៍ទាំងអស់នៅក្នុងពិភពលោកទោះបីជាប្រជាពលរដ្ឋខ្មែរមួយចំនួនមានការភ័យខ្លាចចំពោះខ្លែងស្រាកក៏អ្នកវិទ្យាសាស្ត្រខ្លះនៅតែមិនទាន់បញ្ជាក់បានច្បាស់នោះទេថាសត្វប្រភេទនេះបង្កគ្រោះថ
chân. Nếu bây giờ các bạn sẽ chú ý chấp con đó đây là trên mốc xì xe rời rứ đám nam rô bọt nệp hùm nệp xe rộp. Đối chân này chấm bùa, bà chìa bộ rợt khám ái đã miên chùm nướng lên các bạn sẽ cú. Bạn chọc các bạn lại to to khả nếp bì sẽ kể đây phải khá. Chấm bùa sát bộ phê này bị bố. Mà nó miên ca phải khá nâng bóng co ơi, miên ca các chùm ngươi phải chết. Mộc tôn năng bài cho bọn này kê có dòng con khuyên thá. Sát bộ phê này vì sơ tè bạn khá tư chia sát công rõ nâng khả năng bộ tế Campuchia. Từ hơi nơi thương ngày anh à cột cầu, ách bà hà chìa, chiến tờ rô ca bạch bóng thêm tiệt phòng. Bịa bón nâng khá lãnh sạng dùng nếp hoàng đáy, có miên ca vệ nhịch nơi cùng nếp mùi bệnh tiệt. Đời thá, cả dùng rô bọc viê cử, miên hẹt phòl bây bệnh nề. Ti mùi cử dùng, lẽ khá nạ công sán xoay xa bái, đôi chìa sắt ở tây đài. Ti bì, vì cử chìa ca dùng, đấm bây ơi đăng thà, tì tăng đại viê cầm bông dùng nô cử chìa, tì tăng rô bọc viê cầm bông rùa nâu. Nâng tì bay nô cử, vì dùng, đấm bây xoay rục đại cú, bằng tò bụi tiệt tay bằng nò.